ក្រសួងសាធារណការឲ្យពន្យារស្ថាបនាផ្លូវ38ខ្សែនៅក្រុងសៀមរាបចប់មុនថ្ងៃទី29ធ្នូលោកសួនហេងរដ្ឋលេខាធិការក្រសួងសាធារណការនិងដឹកជញ្ជូននៅថ្ងៃទី16ខែវិច្ឆិកាឆ្នាំ2021បានបើកកិច្ចប្រជុំបន្ទាន់ដើម្បីពន្យារការអនុវត្តគម្រោងស្ថាបនាហេដ្ឋារចនាសម្ព័ន្ធផ្លូវចំនួន38ខ្សែនៅក្រុងសៀមរាបខេត្តសៀមរាបឲ្យចប់សព្វគ្រប់តាមផែនការគ្រោងទុកនៅថ្ងៃទី29ខែធ្នូខាងមុខនេះនេះឱកាសនោះដែរលោករដ្ឋលេខាធិការបានបញ្ជាក់ថាជំរុញឲ្យអង្គភាពសាងសង់ខិតខំប្រឹងប្រែងពន្យារការងារដែលនៅសេសសល់មួយចំនួនរបស់ខ្លួនរួមមានការងារអ៊ុតកៅស៊ូការងារតបណ្ដាញលូទឹកភ្លៀងនិងលូទឹកកខ្វក់ពីក្នុងផ្ទះប្រជាពលរដ្ឋមកប្រព័ន្ធលូមេចំនួន 12,299 ដំណរជូនប្រជាពលរដ្ឋដែលអត់គិតថ្លៃការសាងសង់ចំណតរថយន្តដោយប្រើប្រាស់បេតុងសរសៃដែកកម្រាស់15សង់ទីម៉ែត្រការងាររៀបខឿនចិញ្ចើមផ្លូវនិងការងារមួយចំនួនផ្សេងទៀតដើម្បីឲ្យគម្រោងសាងសង់ហេដ្ឋារចនាសម្ព័ន្ធផ្លូវ38ខ្សែបញ្ចប់តាមការគ្រោងទុកលោកក៏បានស្នើក្រុមហ៊ុនផ្គត់ផ្គង់សម្ភារៈដូចជាថ្មកៅស៊ូនិងសម្ភារៈចាំបាច់ផ្សេងទៀតជូនអង្គភាពអនុវត្តគម្រោងឲ្យបានត្រឹមត្រូវតាមស្តង់ដារដែលបានកំណត់យោងតាមរបាយការណ៍របស់អគ្គនាយកដ្ឋានបច្ចេកទេសនៃក្រសួងសាធារណការបានឲ្យដឹងថាវឌ្ឍនភាពគម្រោងសាងសង់ហេដ្ឋារចនាសម្ព័ន្ធផ្លូវចំនួន38ខ្សែនៅក្រុងសៀមរាបខេត្តសៀមរាបនេះគឺត្រឹមថ្ងៃទី10ខែវិច្ឆិកាឆ្នាំ2021ឬរយៈពេលជាង11ខែសម្រេចបាន 89.39% នៃទំហំការងារសរុប 2% លឿនជាងផែនការធៀបនឹងរយៈពេលសាងសង់សូមបញ្ជាក់ថាគម្រោងស្ថាបនាហេដ្ឋារចនាសម្ព័ន្ធផ្លូវ38ខ្សែនៅក្រុងសៀមរាបមានប្រវែងសរុប 16,424 គីឡូម៉ែត្រប្រើប្រាស់ថវិកាជាតិជាង149,216,595ដុល្លារក្នុងនោះចំនួន9លានដុល្លារចំណាយលើការងារចាំបាច់ក្នុងការរៀបចំស្ថាបនាប្រព័ន្ធបង្ហូរទឹកភ្លៀងនិងទឹកកខ្វក់ស្ថិតក្រៅគម្រោងសាងសង់ខ្សែផ្លូវទាំង38នេះចំណាយពេលសាងសង់ចំនួន13ខែគ្រោងនឹងបញ្ចប់នៅចុងឆ្នាំ2021